ពេលមួយហ្នឹងខ្ញុំសម្រេចចិត្តថាចង់យក point ដែលខ្ញុំសំបានហ្នឹងយកទៅដូរ skin Nana collector ក៏ប៉ុន្តែខ្ញុំក៏បដូរចិត្តវិញមកយក Hanabi វិញស្អាតជាងយក Nana មកទៅអីមិនឆ្មាលងទឹកហ្នឹងមកទោះបីជាវាមាន skin legend ក៏ខ្ពើមយកដែរប៉ុន្តែបើគេឲ្យ skin free យកពេលដែលទិញបាន skin Hanabi ហើយគឺពិបាកយកមកលេងក្នុងវារ៉ែងខ្លាំងមែនតើដោយសារតែគ្នាខ្ញុំហ្នឹងគាត់ភិចអំអំយកមកមុនហើយខ្ញុំមិនដឹងថាយកអំអំមកពីវាមិនគេជេរមិនចឹងហ៎ដល់អញ្ចឹងក៏សម្រេចចិត្តថាអឺលេង EXP land ហ្មងណាហើយ hero ដែលខ្ញុំលេងហ្នឹងគឺ Talisla នេះដូចសត្វ slot អញ្ចឹងនិយាយទៅគឺ slow down ហ្មងណាតងំតាជាវាយគេមកញូពីញូហ្នឹងគេដាក់ងាប់បាត់បើគ្នាខ្ញុំនៅ mid ណាអត់មានកាត់ farm ទេគាត់ទៅពីឆ្លោះគ្នាតែឃើញ enemy ពវោះគ្នាវាយហ្មងខ្ញុំពីដំបូងហ្នឹងថាគាត់ចង់ឡើងទៅជួយក៏ប៉ុន្តែគាត់សាប់សាប់ម្ដងទៀតទៅអឺមិនបាច់ទៅទេអាណាងាប់មិនងាប់ទៅបើវាយមិនចេះគាត់ខ្ញុំម្នាក់ដាលែនប៉ះ Khalid អាប៉ែណាក្រក់ចំតាមលេងខ្សែលើហ្មងវាយមិនឈ្នះយើងទេគេស្រាតខោសោតមុនអាគុំសំអាយោគេហ្នឹងឡើងឈៀងដូចទេហើយគេបោកជាមួយនឹងធៀបផ្សំអា spell ឡងវាយឈឺខ្លួនឯងខ្ញុំមើលតាដើមសើសួរភ្លេចរត់សិនហើយមើលតែមិនការទេតែនៅជាមួយវាទៀតហ្នឹងវាយឈឺទៅខ្លួនឯងខ្ញុំមើលឈាមថុះថោសតែមិនតិចខ្ញុំសង្ឃឹមថា helper របស់ខ្ញុំហ្នឹងស្មៃបានក៏ប៉ុន្តែមានអាណាចាញ់Idra ឆក់បែកអាចបានថុះថោបានអាស្មៃអត់បានថុះថោមិនប្រកាច់រត់ទេនៅចូលទៅវាយគេហ្នឹងទៀតយីបញ្ជាក់ពីថា helper ខ្ញុំនេះចិត្តនោះចិត្តនិយាយទីងទួចអីងើខ្ញុំមិនដែរវាយមួយថ្ងៃទៅដឹងថា Idra មិនទាន់អស់ទេបាញ់សង្ស័យគេទុកលុកខ្ញុំហើយមកទៅបានគ្រាន់តែខ្ញុំមកដល់ភ្លាមបាញ់ខ្ញុំឡើងហុយផ្សែងជប់និយាយពីថាពីរអ្នក Khalid នេះត្រូវដៃត្រូវជើងគ្នាខ្លាំងមែនតើវាស្មើភាពគ្នាទៅហ្មងណាបាទខ្ញុំអត់ចេញពីក្នុងស្មៅទេ Khalid ហ្នឹងក៏អត់ចេញពីក្នុងស្មៅដែរវានៅពួនចាំលុកគ្នាហ្នឹងនិយាយពីថាចូលវាយវិញដាក់ស្គីទៅដូចច្រឡគ្នាមកកំភ្លៀងម្នាក់អញ្ចឹងវាយហើយរត់ហាខាងគេហ្នឹងអត់ចោលកំណត់ដើរក្នុងស្មៅទេទៅគេមើលឃើញអើយអាមួយម៉ាត់បកកម្នាក់ហ្នឹងក៏មិនទៅដើមណាខ្ញុំមិនដែរហ៊ានឆ្លើបដានតែ enemy ពីរអ្នកនៅ Midland ហ្នឹងមិនទាន់មើលឃើញ map យើងទេហត់ទៅដល់ពុះដងជូនម៉ែមកញួរម្នាក់ហ្នឹងវិលមុខខ្ញាល់ Terislam ទៅបី skill របស់គាត់ហ្នឹងវា slow ដូចសត្វ slot ក៏ដោយក៏ប៉ុន្តែនៅពេលដែលគាត់កវាសមកញួរពីញួរទៅនិយាយពីថា oh yes ទៅហ្មងនេះអាមហាលួចទៀះម្លែហ្នឹងវាដាទៅវាហ្នឹងគ្មានទៅណាទេគ្មានទៅ support ខាង team គាត់ទេគាត់នៅហ្នឹងចាំទៅពុះទៀះតតបានទៅហ្មងអាម្ចាស់គេមកតនៅនៅ head hot in on ហ្នឹងចាំឆ្កឹះគូតគ្នាខ្ញុំណោះការកូរ៉ាណោះ bitul អដានេះស្នាងហើយចាខ្ញុំនៅគៀកគាត់បានជួយគាត់វាយគេអញមកញួរពីញួរប្រអើអានោះហត់ណាថាប្រកាច់នោះវាគ្មានទៅណាទេវាគាត់តែចលើយើងហើយវារត់ហើយចលើហើយវារត់និយាយទៅលើគ្នាមកកំភ្លៀងម្នាក់ណាខ្ញុំមិនដែរចង់វល់មុខដូចកទេសឡងហ្នឹងគាត់តែតាម carry គ្នាឯងហ្នឹងអាគ្នាខ្ញុំមិនដែរចូលក្នុងស្មៅពួន recall ទៅទៀតហើយវាពិបាកទៀតទឹករកអាឈាមសោះតែមកកញ្ចប់ហ៎ខ្ញុំមិនដែរខ្ជិលពាក់បជើងម៉ាណាដល់ទៅពេលអត់ពាក់បជើងម៉ាណាមានអាចាយម៉ាណាដូចទៀតអាភង recall ទៅទៀតដល់ស្ងៀមស្ងាត់ហើយឃើញ Angela ចូលទៅចងជើងគេខ្ញុំមិនដែរមិនហ៊ានមិនដាច់ចិត្តណាហើយណាមួយហ្នឹងឃើញ team ខ្ញុំមកច្រើនទៀតអឺ recall ទៅទៀតតែមកទៅអាណាងាប់មិនងាប់ទៅមិនខ្វល់ទេ game នេះខ្ញុំភ័យជាងគេហ្នឹងភ័យគ្នាខ្ញុំលងនឹងតែមកម្ដងនេះឃើញ Matic រត់យ៉ាងលឿនណាបដ ாய் ទឹកទៅមកស្ទុះក្រោយមកហ្នឹងឃើញ Idra ហ្នឹងគេដើរសឹកសឹកទៅទៀតដល់ទៅពេលមកស្ទុះទៀតហ្នឹងឃើញ Khalid ហ្នឹងក៏ជិះ ski ទៅរយអាចោះពួកហ្នឹងក៏ទៅណាគាត់ណោះបើថាជួបគ្នានៅទីនោះទៅវាជារឿងធម្មតាទៅហើយខ្ញុំមិនដែរដើរចូលស្មៅមានដឹងអាណាអាឡបល់យើងនេះវាពួនក្នុងស្មៅពីកាលអូសង្ស័យចាំឈ្មោះ C Total មកតែនិយាយទៅបើគ្នាយើងណាគាត់ចង់ធ្វើការ top up diamond ដើម្បី claim យក ticket នៅក្នុង event សរវិសាហ្នឹងគេ free ticket លើកទី2ហ្នឹងគ្នាយើងគាត់ចង់ធ្វើការ top up diamond ដើម្បី claim យក ticket អីអាចទំនាក់ទំនងឆាតទិញតាមរយៈ Facebook page Lisa Gaming Store បានដែលមានតម្លៃធូរថ្លៃដាក់បានលឿនរហ័សនិងសមត្ថភាពដល់ account មិនបាច់ភ័យទេអ្នកនៅក្នុងស្រុកឬមើលក្រៅប្រទេសអីក៏អាចដាក់បានដូចគ្នានឹងនៅកន្លែង Lisa Gaming Store បើគ្នាយើងប្រើ app ឬកុងធនាគារទៀតយើងអាចធ្វើការ top up diamond ហ្នឹងនៅក្នុង website របស់គាត់ទៅដែលមានឈ្មោះថា lisatopup.com គ្នាយើងសូត្រដាក់លឿនទៅតនការប្រតិកម្មក្នុង event service ហ្នឹងនៅមានតអស់ថ្ងៃគេហ្នឹងវាលែងមកទៀតហើយបើជាពិតថាក្នុងហ្គេមមួយនេះវិញ enemy set តែមានចំនួនលួចផ្ទះទាំងអស់ហ្នឹងឲ្យតែភ្លេចខ្លួននឹងទៅមកហើយផ្ទះយើងហ្នឹងបើមិនមើលទេបងបាត់ខ្លួនឡើយណាប៉ុន្តែដោយសារពេលខ្លះហ្នឹងយើងរៀងអែមដែរអញ្ចឹងណាគ្នាយើងហ្នឹងគេវាយត្រូវដៃត្រូវជើងគ្នាល្អណាក៏ប៉ុន្តែតងំតែត្រូវដៃត្រូវជើងគ្នាហ្នឹងគឺជេរគ្នាមកសន្ទុះហើយណាខ្ញុំមិនដែរក៏សូត្រប្រាប់គ្នាខ្ញុំថាបោកផ្ទះទៅបើថាបោកទេស្បៃឥឡូវហ្នឹងណា